អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីទីបំផុតនាយចើមនឹងត្រូវតុលាការខេត្តប៉ៃលិនក៏ហៅ3ថ្ងៃទៀតប្រិមិត្តច្បាស់ជានៅចាំរឿងរ៉ាវរបស់នាយចើមដែលត្រូវគេវាយហើយមកដល់ពេលនេះរឿងរ៉ាវនាយចើមដែលជាតារាចម្រៀងប្រុសដ៏មានប្រជាប្រិយភាពដែលបានជួបទុកធំត្រូវគេវាយបែកក្បាលយ៉ាងដំណំដោយសារតែញ៉ែប៉ះសង្សារគេនឹងត្រូវគេតាមទាន់រហូតផ្ទុំមានអំពើហិង្សាយ៉ាងណាមិញជនត្រូវចោតង៉ែតលីទីដែលត្រូវសម្រេចឲ្យឃុំខ្លួននេះត្រូវដាក់ក្រោមការពិនិត្យពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសនឹងធ្វើឲ្យខូចខាតដោយចេតនាប្រព្រឹត្តនៅចំណុចបុរីមកុដពេញភូមិផ្សារព្រំជើងឃុំស្ទឹងកាំងស្រុកសាលាក្រៅខេត្តប៉ៃលិនកាលពីថ្ងៃទី18ខែធ្នូឆ្នាំ2019តាមមាត្រា218និងមាត្រា410នៃក្រមព្រហ្មទណ្ឌក្នុងនោះដែរនាយចើមនឹងត្រូវតុលាការខេត្តប៉ៃលិនក៏ហៅទៅសាកសួរនៅថ្ងៃទី30ខែមករាឆ្នាំ2020ខាងមុខនេះអំពីដំណើររឿងពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសនឹងធ្វើឲ្យខូចខាតដោយចេតនាដែលជនបង្កដែលបានប្រើអំពើហិង្សាកាលពីថ្ងៃទី18ខែធ្នូកន្លងទៅនេះចាសំណុំរឿងរបស់ង៉ែតលីទីវាធ្វើបាបនាយចើមនោះតុលាការនឹងកោះហៅនាយចើមដើម្បីសាកសួរបន្ថែមទៀតនៅថ្ងៃទី30ខែមករាខាងមុខនេះហើយយើងរងចាំមើលទាំងអស់គ្នាថាតើង៉ែតលីទីនឹងកាត់ទោសបែបណាចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា